ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំនៅជាការតរៀនមួយនៅ317នៅក្នុងជាការនេះឥឡូវឃើញធួយចេញបានមកធួយរួចហើយប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញនៅក្នុងវីដេអូនេះគឺពាក់ព័ន្ធចង់ផ្ដាំផ្ញើដល់បងប្អូនអ្នកដាំទរៀនដូចគ្នាថាកុំព្យាយាមប្រើទម្រង់បង្ខំយកផ្កាយកផ្លែអីនៅពេលទរៀនក្មេងៗអញ្ចឹងជាពិសេសគួរកុំប្រើទម្រង់ប៉ាក្លូប៉ារ៉ាសូលដែលខ្ពស់ខ្ពស់អីបាទឬក៏កុំប្រើហ្មងគឺកាន់តែល្អកាលណាប្រើទៅវាបាក់ដៃវាបាក់ជើងវាងាប់ដើមវាងាប់អីអញ្ចឹងអញ្ចឹងក្នុងចកានេះចូលចង់ប្រហែលជា 50% ហើយនៃការងាប់ដើមអញ្ចឹងការដែលថាវាអត់ដូចធ្វើទេធ្វើទៅវាតែងតែជួបអញ្ចឹងដល់ពេលអ្នកថាវាស្រួលប៉ុន្តែមិនមែនម្ចាស់ផងអញ្ចឹងវាតែងតែជួបអញ្ចឹងឯងតែបើសិនជាម្ចាស់ចេះអាណិតទរេនចេះអាណិតអីសពគ្រប់បែបយ៉ាងផឹងថ្នាក់ផឹងថ្នមសពគ្រប់បែបយ៉ាងតមមតបានមកដើមមកដើមបាទជាក់ស្ដែងមកដើមយើងចាយ3-400ដុល្លារតមមតបានផ្លែមកតែដល់ពេលលូបលុនកើតឡើងលោភៈកើតឡើងគេថាអញ្ចេះថ្នាំខាងនេះថ្នាំថៃល្អថ្នាំវៀតណាមអញ្ចេះបច្ចេកអញ្ចេះខុសអដូវអញ្ចេះចេញចុះបច្ចេកឡើងងាប់ទរេនអស់បាទជំងឺក៏កើតមានទរេនក៏ទក់ស្បែកអញ្ចឹងទៅទៀតអញ្ចឹងយើងគួរឲ្យសោកស្ដាយអញ្ចឹងផ្ដាំផ្ញើដល់បងប្អូនដែលប្រើប្រាស់ទម្រង់ដែលផ្លូវកាត់ហើយក៏កុំទៅតាមគេថាសពគ្រប់បែបយ៉ាងពេកក៏វាអត់កើតដែរពោះទរេនគ្នាត្រូវការរស់គ្នាត្រូវការសុខភាពគ្នាត្រូវការតាមដំណើរពីមួយដំណាក់កាលមួយដំណាក់កាលមួយដំណាក់កាលត្រូវការស្លឹកប្រមាណបានផ្កាផ្លែល្អមិននឹកឃើញចង់ឲ្យផ្លែខែណាចង់ឲ្យផ្លែភ្លៀមបានភ្លៀមអីសពគ្រប់បែបយ៉ាងអញ្ចឹងទេអត់ទេណាអញ្ចឹងបងប្អូន317ជឿជាក់ថាលោកដឹងច្រើនពោះលោកមានរបួសច្រើនដែរអញ្ចឹងជឿជាក់ថាចេះស្រឡាញ់ទរេនចេះថ្នាក់ថ្នមទរេនឡើងវិញដើម្បីឲ្យទរេនស្រឡាញ់យើងវិញដែរបាទអញ្ចឹងវីដេអូរបស់ខ្ញុំចង់បង្ហាញជូនបងប្អូនអញ្ចឹងថាតាមដំណើរគង់តែមានផ្លែទេទរេននៅរស់ជឿជាក់ថាមានផ្លែទរេនដើមល្អជឿជាក់ថាមានផ្លែតែបើទរេនងាប់ជឿជាក់ថាអត់មានផ្លែទេមានតែដាំសាថ្មី5ឆ្នាំទៀតបានមានផ្លែបាទបាទទេពធីតាសូមអរគុណសូមជម្រាបលា